នៅកម្ពុជាហើយអូនមិនចេះរកខ្លួនឯងដូចពេលមុនខ្លះទេមកសុំស្រួលស្រួលស្មានទៅលុយងាយរកខ្លាំងណាស់ទៅនេះលុយយកទុកចាយទៅបងអាក្រែងបងក៏ដឹងដែរតាថាអូនមានបញ្ហានៅក្នុងក្រុមគ្រួសារក្រែងអូនប្រាប់ថាអូនលែងរស់នៅជាមួយគេហើយអូនមកប្រាប់បងថាស្នាក់មានគុណណាមិនមែនសុទ្ធតែមានគុណអស់នោះទេស្នាក់មានគុណអូនយកអស់អស់ពីអូនតែគិតពីអូនអត់នេះដល់ពេលឲ្យអូនត្រូវគិតខ្លួនឯងវិញហើយបបងមានបងអោយតែបងគ្មានបងមានស្អីអោយអូនកុំមកសង្ឃឹមលើបងទាំងស្រុងពេកលុយបបាក់រងណាបងក្រែងបងថាជាអ្នកកົບកងខ្ញុំហ្មងយើងបានជ្រួតជាកាត់មកជាកូនគាត់ទៅហើយទោះគាត់អាក្រក់ក្តោយល្អក្តោយគាត់នៅតែជាអ្នកមានគុណរបស់យើងអញ្ចឹងព្រោះគាត់ខំបង្កើតយើងមកហើយម្យ៉ាងទៀតមិនឯងដឹងអត់ថាគាត់អញ្ចឹងយើងតាមពីតូចលោកដល់ធំប៉ុណ្ណាគាត់ហត់ប៉ុណ្ណាពិបាកប៉ុណ្ណាហើយឥឡូវយើងធំហើយយើងអាចរកស៊ីបានយើងគួរតែជួយអញ្ចឹងគាត់វិញសងគុណគាត់វិញសងគុណគាត់បានប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងទៅព្រោះអូនមិនចង់មានការឈឺចាប់នឹងសោកស្ដាយនឹងមានវិបដិសេរីពេលដែលបាត់បង់គាត់ពីលើលោកនឹងទៅទេអូនមិនមិនបបដៅបងឯងបងដឹងថាអូននេះជាកូនកត្តញ្ញូតែបងចោលអូនជួយខ្លួនឯងសិនស្ដាប់ទៅអូនដូចជាត្រូវការលុយខ្លាំងណាស់មែនបងមានលុយអូនមានសម្រស់តែសម្រស់របស់អូននោះវានឹងរស់រយតាមពេលវេលាមិនខាននេះបងនិយាយអញ្ចឹងបងលែងត្រូវការខ្ញុំទៀតហើយមែនទេអញ្ចឹងតើបានអត់តែខ្ញុំសុំលុយបងម្ដងណាក៏ដោយមានបញ្ហាមិនចេះចប់មិនមែនបងមិនត្រូវការអូននោះទេតែអូនត្រូវយល់បងផងអូនទៅថតស្គាល់តារាចម្រៀងតារាសម្ដែងថ្មីថ្មីណាណាស្អាតបងចាប់អារម្មណ៍ហើយអូនជួយតាក់ទងឲ្យបងមកបងអូនតាក់ទងគេបានកុំថាឲ្យលុយប៉ុណ្ណឹងលុយច្រើនជាងនឹងក៏បងឲ្យអូនបានដែរមិនអូនយល់ព្រមទេខ្ញុំដឹងអញ្ចឹងតើមកពីបងនេះសម្លឹងឃើញអ្នកថ្មីអញ្ចឹងតើបានជីបងហ្នឹងបង្ងើកតែដាក់ខ្ញុំរហូតអត់តែខ្ញុំសុំលុយម្ដងណាក៏ដោយមុខបងមិនដែររីកទេអូនឆាប់ជុលនៅអ្វីបងនិយាយអូនណាកុំគិតថាខ្លួនអូននេះជាផ្កាក្រពុំមិនចេះរស់រយនោះហើយបងវិញជាកន្លងបងមិនត្រូវការផ្កាដដែលដដែលនោះទេអូនគិតមើលទៅបើអូនតាក់ទងគេបានបងនៅតែឧបត្ថម្ភអូនដូចមុនតែបើអត់វិញសន្យាពីមុនគឺបងភ្លេចអស់ហើយបងសាន់មកស្មានតែខ្ញុំមិនដឹងថាបងមកជាមនុស្សប្រុសបែបណាឯងបងក៏តែខ្ញុំនេះជាមនុស្សល្ងងឯងទៅធ្វើរឿងនឹងឯងបងហ៎តែខ្ញុំមកក៏ឆ្លាតដែរខ្ញុំបានត្រៀមជើងព្រោះរួយហើយខ្ញុំដឹងថាខ្ញុំមកគឺជាមនុស្សអាក្រក់តែខ្ញុំមកក៏មិនដោះទេមនុស្សស្រីដែលគេត្រឹមត្រូវឲ្យមកអាក្រក់នឹងខ្ញុំដែរនោះទេមកកុំគិតថាខ្ញុំមកគ្មានបងចំនួនបានបើគ្មានបងណាខ្ញុំនឹងមានអាផ្សេងទៀតអូនសាមមកទៅនឹងប្រុសឥឡូវគ្មានស្នេហាពិតទេតែសម័យនេះហើយក៏មិនបាច់ចាំស្មោះស្ម័គ្រអីទៀតដែរបើយើងហ៊ានជាបានបើឡាចែងចំក៏មានតែអត់តែប៉ុណ្្នឹងអ
นี่กรอนตายจะรุกทอดแต่เพียงป้าดังถ่ายกับพงศ์ตะกิดไอพี่ยังมากับพงศ์ตะกิดปีตุ่มเน็ตตุ่มน้องมีนียาบ้องทีเรียนนั่งนิ่งเมตตาเหมือนเนี่ยด้วยท่านเนี่ยบอกป้าบ้านดังแต่ฮะเนาะป้าคิดอย่างไรจะพูดตุ่มเน็ตตุ่มน้องเราบอกปุ๊กเก้เนาะเข้มดังแต่ป้ามิ้นเพียบสนสนาจมูกเนี่ยปุ๊กเก้เชื่อตกจัดเก้เชื่องโกนคนนายเด็ดเตียนป้าเข้มเซิร์ฟดังไงเซิร์ฟดังดีไงมาได้ระบอนเนื้อเมตตาเหมือนเนาะเจ้ามุ่งหนักกุมเพื่อสไนส์โน่ดักหลบป้าจังไห้เติบบ้านเชื่อหลบป้าวงเวงแบบนี้เนอะไอ้เจี๊ยดีประเดี๋ยประดานนะป้าป้าหล่อไปเยอะป้าป้ามันได้เมื่อคืนมันดูแต่เราจงวิ่งเพื่อนป้าอักกรอมเต้ไอ้ป้า